សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនទាំងអស់គ្នាដែលឆ្ងល់ថាទីតាំងរបស់នាងខ្ញុំនោះមានលក់អីខ្លះឥឡូវបងប្អូនមកមើលចាក់ស្ដែងអានេះម៉ោងកំ11ឯងខ្ញុំចាប់ផ្ដើមអាំងបដកក្តៅៗជូនបងប្អូនណាបងប្អូនចាក់ស្ដែងហ្មងអានេះគឺជាប្រភេទផ្លូវមន់បងប្អូនចាផ្លូវមន់នេះចាម្ដុំ7000បងប្អូនចាអានេះស្នាមន់7000ដូចគ្នាសម្រាប់ទាំងផ្លូវទាំងមន់ចាទាំងផ្លូវមន់ទាំងស្នាមន់តម្លៃដូចគ្នាអញ្ចឹងភាគច្រើនគឺផ្លូវមន់អស់មុនហើយអញ្ចឹងសម្រាប់បងប្អូនភាគច្រើនមកគឺអត់ដែលបានហូបផ្លូវមន់ទេអញ្ចឹងសម្រាប់ចង់បានផ្លូវមន់ជួយខកកក់មុនណាបងប្អូនណា ហើយចាស់ស្នេហ៍កែបោកបងប្អូនចាប់ដើមហើយចាប់ដើមឆ្អិនហើយម៉ោង11គឺកែបោកឆ្អិនហើយចំពោះប្រភេទកែបោកពីកន្លែងនេះខ្ញុំក៏ហ្មងគឺជាប្រភេទកង្កែបញាត់ជាមួយសាច់ជ្រូកបីជាន់សពហ្មងយកមានលាយជាមួយជើងកែបឬក៏ប្រហុកឲ្យបងប្អូនណាហើយចាស់ស្នេហ៍បងប្អូនមើលតិចនិចនៃការអាំងគឺយើងអាំងដោយមិនប្រើលេខអីបងប្អូនមន់ចំពោះមន់ពីទីតាំងនេះខ្ញុំគឺមិនប្រើលាក់ទេចាបងប្អូនឃើញយើងអាំងពីសរហូតដល់ក្រហមអញ្ចឹងហ្មងចាហើយបងប្អូនឃើញបន្តអាំងច្រើនជូនបងប្អូនហ្មងចឹងស្រាប់បងប្អូនដែលចង់បានបានលឿនអត់ចង់មករងចាំមួយគេទេជួយ call តាម Telegram មកបងប្អូន បងប្អូនណាខ្លះដែលចង់ញ៉ាំជាមួយនឹងកែបបោកហើយនឹងមាន់អាំងហើយជិះទៅដល់គៀងស្វាយក្រៅបងប្អូនឥឡូវនេះឡើងពិបាកទៀតហើយដោយសារទីតាំងផ្ទាល់របស់នេះខ្ញុំហ្មងគឺនៅក្រោយវត្តនិរោធចាដែលមានលក់ដូចជាប្រភេទមាន់អាំងកង្កែបបោកចាដែលយើងអាំងថ្មីថ្មីគឺបន្តក្តៅក្តៅជូនបងប្អូនតែម្ដងចាបងប្អូនអាចមើលបានទាំងកង្កែបទាំងមាន់គឺយើងប្រឡាក់មិនប្រើលាក់ទេចាចំពោះមាន់យើងខ្ញុំដែរគឺជាប្រភេទមាន់ខ្ចីមាន់ចិញ្ចឹមបែបធម្មជាតិចាសាច់ខ្ចីទន់ផ្អែមឆ្ងាញ់តែម្ដងបងប្អូនចាហើយចំពោះកង្កែបបោកក៏ដូចគ្នាដែរកង្កែបគឺជាប្រភេទកង្កែបស្រែណាបងប្អូនបងប្អូនអាចមើលផ្ទាល់បានគឺជាប្រភេទកង្កែបស្រែពោះស្ដើងស្ដើងទេបងប្អូនយើងស្រួលចំណាំហ្នឹងកង្កែបស្រែនិងកង្កែបក្រុងយ៉ាងណាបងប្អូនកង្កែបស្រែគឺពោះវាស្ដើងស្ដើងចាហើយបងប្អូនឃើញគឺនេះខ្ញុំប្រើជាមួយនឹងសាច់ជ្រូក3ជាន់សុទ្ធតែម្ដងយើងដាក់គ្រឿងតិចតិចទេដើម្បីយកពណ៌ជំនួយចាអញ្ចឹងអត់មានលាយជើងកង្កែបដាក់នំទៅឲ្យថាពិបាកហូបអីទេបងប្អូនហើយនិយាយពីរសជាតិវិញធានាថាឆ្ងាញ់ជូនបងប្អូនតែម្ដងហើយបងប្អូនអាចមើលបានគឺយើងនៅទីតាំងផ្ទាល់ហ្មងសម្រាប់មាន់និងកង្កែបពីខាងនេះខ្ញុំគឺពេលដែលបងប្អូនយកទើបយើងអាំងក្តៅៗជូនតែម្ដងពីដំបូងយើងអាំងធំតាមសពតជូនបងប្អូនសិនចាទៅពេលបងប្អូនយកឬក៏កំងបានខ្ញុំចាប់ផ្ដើមរៀបចំអាំងជូនបងប្អូនក្តៅៗធ្វើអញ្ចឹងសាច់មាន់និងកង្កែបគឺវាមានសភាពស្រស់ទន់ឆ្ងាញ់តែម្ដងហើយថ្មីថ្មីជារៀងរាល់ថ្ងៃហើយពីទីតាំងផ្ទាល់ហ្មងបងប្អូនយើងមានលក់ជាមួយនឹងអំពិលបុកចាសម្រាប់អំពិលបុកនេះជាប្រភេទអំពិលខ្ចីលាយជាមួយនឹងខ្ញីនិងម្អមចារូបមន្តពិសេសអត់សូវជូរទេបងប្អូនធានាថាឆ្ងាញ់ញ៉ាំមួយកែបបោកហើយនឹងមាន់អាំងគឺថាធានាថាឆ្ងាញ់គឺជាគេហៅថាមុខម្ហូបប្រចាំហាងហ្នឹងគឺល្បីជាងគេហើយគឺអំពិលខ្ចីបុកហ្នឹងចាហើយពីទីតាំងផ្ទាល់ហ្មងបងប្អូនណាយើងមានលក់ប្រភេទជាក្តាមស្រែជ្រក់ចាហើយនឹងជ្រក់ជើងមាន់ដែរចាពាក់ព័ន្ធមួយជ្រក់ជើងមាន់គឺយើងធ្វើជ្រក់នេះក៏តែអត់អត់នេះបងប្អូនរបៀបថាវាអត់ស្វិតពេកទេយើងធ្វើមកផុយឆ្ងាញ់ជូនបងប្អូនតែម្ដងចំពោះក្តាមស្រែក៏សុទ្ធតែខ្លាញ់ហើយរកការសម្អាតគឺយើងដោះលាងកាត់ស្កៃមកស្អាតបងប្អូនបងប្អូនហូបដោយសុវត្ថិភាពតែម្ដងចំពោះក្តាមគឺយើងត្រាំមួយយប់បងប្អូនត្រាំមួយយប់មិនមែនថាអត់ត្រាំទេត្រាំក៏តែយើងមានរូបមន្តពិសេសដែលថាត្រាំហើយគឺធ្វើឲ្យសភាពក្តាមនៅសាច់ស្រស់និយាយទៅទន់ឆ្ងាញ់ជាពិសេសខ្លាញ់ច្រើនមែនតើបងប្អូនទាំងអស់គ្នាដែលចង់ញ៉ាំជាមួយនឹងមាន់អាំងកង្កែបបោកក្តាមស្រែហើយនិងជ្រក់ជើងមាន់ពណ៌ខ្ចីជាមុខមនុយប្រចាំហាងថ្ងៃនេះចឹងបងប្អូនអាចកំងតាម Telegram របស់នេះខ្ញុំផ្ទាល់តែម្ដងនេះខ្ញុំនឹងរៀបចំជូនជាកញ្ចប់ប្រចាំចឹងជូនបងប្អូនបងប្អូនមិនថាយកច្រើនប៉ុណ្ណាយកជាឈុតក្រុមហ៊ុនក៏បានយកជាលក្ខណៈញ៉ាំគ្រួសារឬក៏ញ៉ាំបាយម្នាក់ឯងអីងាយងាយអាចកំងតាម app ក៏បានដឹងជូនមិនបាច់មកចាំដល់ទីតាំងក៏បានដែរបងប្អូនកុំឲ្យពិបាកថាក្តៅឬក៏ទីតាំងវាទូចអីចឹងណាយើងមាន delivery រហូតមកហើយសម្រាប់បងប្អូនដែលចង់កំងនៅក្នុង app បងប្អូនមិនថា app ណៅ Wingmo Grab ចា Food Panda គឺមានគ្រប់ app ទាំងអស់តែម្ដងបងប្អូនក៏តវាយមាន់អាំងគៀនស្វាយមកគឺចេញតែម្ដងចា។